អូខេបាទស្វាគមន៍អ្នកនាងជួបនឹងសាធារណជនជាមួយនឹងវីដេអូហ្គេម GTA 5ខ្ញុំនេះគឺខ្ញុំធ្វើបង្ហាញពីការអាប់ដេតថ្មីមានជាងម៉ូតូក៏ថ្មីឡានក៏ថ្មីគឺមើលទៅម៉ាប់វាគឺថ្មីទាំងអស់ហើយក៏សូមអធិស្ឋានរាល់សលេងគឺថាខ្ញុំព្យាយាមប្រកាសហើយនៅអត់ប្រកាសគឺថាសលេងនៅក្រៅហើយក្នុងដែលខ្ញុំរីខនគឺខុសគ្នាដាច់មែនទេគឺសលេងស្ដាប់អត់បានគឺវល់វល់ហើយខ្ញុំជាយឹមសំរួយទិញបាមីក្រូហ្វូនមួយបាទពេលខ្ញុំទិញមីក្រូហ្វូនបានខ្ញុំនឹងបាទធ្វើរងាមកុំព្យូទ័រវិញហើយកុំព្យូទ័រគឺសេរីទៀតទៀតបាទមានពិបាកឥឡូវយើងចូលមកហ្គេមអស់គ្នាគឺដោយសារតែវាធ្វើការដេតថ្មីជាងគឺលយមែនតើមានឡានជិះមានឡានជិះផ្លូវវាធ្វើលយបាទកុំភ្លេចជួយ subscribe channel របស់ខ្ញុំមួយផងបាទគឺមានឡានមានផ្លូវឡូតមែនតើបាទអញ្ញានេះគឺថាវីដេអូនេះគឺពិសេសខ្ញុំចង់ឲ្យអ្នកនរអគ្នាបាទកុំឲ្យថាខ្ញុំលាក់លៀមអីខ្ញុំប្រាប់ពីបាទ channel នៃអ្នកដែលធ្វើ game ផ្ទាល់តែម្ដងបាទអូតិចអូគឺខ្ញុំបើយកមកពីគាត់គឺនឹងដល់នឹងជឿចិត្តអីណែទេតែខ្ញុំព្យាយាមចូលប្រាប់ម្លើយហ្នឹងហើយងាប់បាទបាទគឺហ្គេមនេះក៏អត់អត់ប្រចាំដែរគឺបាទគាត់នឹងព្យាយាមធ្វើបាទថ្មីថ្មីបាទអាប់ដេតរហូតបាទឥឡូវយើងចូលមកនៅដើមវិញគឺយើងចូលក្នុង YouTube ហើយបាទខ្ញុំតែងតែនិយាយអញ្ចឹងនៅពេលណាដែលខ្ញុំផឹងសំលើបានខ្ញុំទិញមីក្រូហ្វូនហើយខ្ញុំនឹងព្យាយាមធ្វើ game កុំព្យូទ័រវិញនេះគឺ channel របស់គាត់ដែរជាម្ចាស់នៃ game ផ្ទាល់តែម្ដងគឺឈ្មោះ Muhammad Ali Z ស្អីនេះបាទគឺ subscribe បានដល់ទៅ1000 subscribe ជាងហើយគឺជាហ្គេមដែលគាត់ធ្វើតាំងពីអត់មានអីសោះបាទនេះអត់មានអីសោះគឺគាត់បានកែដាក់លក្ខណៈផ្លូវបើក៏ភ្លើងម៉ូតូមានភ្លើង FPS mode បាទដល់មានមនុស្សឥឡូវដល់មានឡានអញ្ចឹងអ្នកអាចបាទចូលចុច subscribe គាត់ដើម្បីបាទបានដោនឡូតហ្គេមថ្មីថ្មីបន្ថែមទៀតនេះបាទមើលឈ្មោះមកអីហើយតើហើយវីដេអូគេមិនបានថ្ងៃថាខ្ញុំខ្ជិលធ្វើអង្គបន្តទៀតដល់ពេលដែលគាត់ធ្វើការអាប់ដេតរួចអ្នកនរគ្នានឹងបានលេងដំបូងគឺបាទឈ្មោះហ្គេមគាត់ដាក់គឺដាក់ឈ្មោះ GTA 5តែដល់ពេលឥឡូវនេះគឺគាត់ធ្វើការកែតម្រូវដាក់ឈ្មោះ Ballos Angeles Scream វិញឥឡូវគឺវីដេអូគេមិនតែប៉ុណ្្នឹងឯងកុំភ្លេចជួយចុច Subscribe Channel គាត់ក៏ដូចជា Channel ខ្ញុំម្នាក់មួយផងបាទអរគុណបាយបាយ